ជំរាបសួរប្រិយមិត្តទស្សនិកជនទាំងអស់ជាទីមេត្រីបាទបន្តពីខ្ញុំធ្វើដំណើរទៅកាន់ប្រាសាទស្រុតឥឡូវនេះខ្ញុំបាទបានធ្វើដំណើរមកកាន់ព្រះបរមរាជវាំងឬក៏អណ្ដូងប្រេងវិញម្ដងបាទគឺនៅទីយ៉ាងកោះគេគឺនៅក្រុងកោះគេដូចនេះបាទអញ្ចឹងអណ្ដូងប្រេងនេះមិនមែនមានតែនៅប្រាសាទបាយ័នក្រុងអង្គរធំនេះទេគឺមាននៅក្រុងកោះគេផងដែរបាទ វត្តអណ្ដូងប្រេងនេះគឺសំដៅទៅលើប្រេងវាសនាបានមិនមែនប្រេងកាតប្រេងសាំងអីនោះទេបាទអណ្ដូងប្រេងគឺជាអាងស្តុកទឹកសម័យបុរាណមួយជីកដោយមនុស្សស្ថិតនៅខាងលិចរហាល់ប៉ែកនិរតីចម្ងាយប្រហែលជា300ម៉ែត្រពីប្រាសាទខ្មៅខាងលិចផ្លូវលំបច្ចុប្បន្នការវាស់វែងប្រមូលយកវត្ថុបែកបាក់ និងសម្អាតអណ្ដូងប្រេងធ្វើឡើងនៅថ្ងៃទី1ដល់ថ្ងៃទី8ខែមីនាឆ្នាំ2016អណ្ដូងប្រេងមានចន្ទដារធ្វើអំពីថ្មភក់ជាថ្នាក់ជាថ្នាក់ចោះក្រោមមានដប់ពីរកាំនៅទីនេះមានសំណង់ថ្មបៃតងជាច្រើនអាចជាគ្រឹះសំណង់ឈើពីទិសខាងត្បូងនិងខាងលិចនៃអណ្ដូងប្រេងដែលអ្នកស្រាវជ្រាវសម័យមុនកំណត់ថា ទីនេះជាព្រះពន្លាឬក៏ព្រះបរមរាជវាំងដោយសារថាតែសំណង់ឈើតែមួយគត់មាននៅកោះគេនេះក្រុមបុរាណវិទូជនជាតិហុងគ្រីចុះពីនិតទីតាំងនេះបានបង្ហាញថាមានតែ10%នៃវត្ថុទាំងនោះពិតជាក្បឿងប្រក់ដំបូលនៅសតវត្សទី10អណ្ដូងប្រេងមានរាងចតុកោណកែង ពីលិចតកើតដែលមានបណ្ដាយប្រវែង56.8គុណនឹង28ម៉ែត្របាទបងប្អូនទាំងគ្នាបាទការរៀបរាប់អំពីដំណើរប្រេងឬក៏ប្រាក់បរមរាជវាំងនៅរាជធានីកោះកេររបស់ខ្ញុំបាទនៅពេលនេះគឺដល់ទីបញ្ចប់ហើយបាទជួបចុងក្រោយសូមអរគុណនិងសូមជម្រាបលា